តោះឥឡូវយើងមកកំសាន្តជាមួយនឹងភូសរមកទាំងអស់នេះឬក៏គេអ្នកខ្លះគេហៅថាតកវិជ្ជាឬក៏ logic អូខេពីទស្សនៈមួយខ្ញុំឡើយអញ្ចឹងភូសរមកនេះគេឲ្យយើងពីមានទម្រង់ហ្នឹងគេឲ្យយើងបំពេញលេខនិងសញ្ញាសួរអញ្ចឹងទី1វាមានលេខ1មានលេខ1 2 3 4 5អានេះគឺជាទម្រង់ស្រួលទី1នេះគឺជាទម្រង់ស្រួលអញ្ចឹងអ្វីបំពេញបានទីតកវិជ្ជាមានន័យថាឥឡូវយើងមើលមានន័យថាពេលយើងយក1 + 1នេះ1 + 1វាចេញ2មែនទេយក1 + 2វាចេញ3ឃើញទេយក2 + 3វាចេញ5យក3ហ្នឹងបូក5វាចេញ8អញ្ចឹងពេលហ្នឹងនៅពេលដែលយើងយក5 + 8នេះកន្លែងសញ្ញាសួរនេះត្រូវបំពេញលេខ13នេះស្រួលចំណែកនេះវិញយើងមើលដល់ពេលដែលវាកើតអញ្ចឹងវាត្រូវតែប្រើលេខបូកឬក៏ប្រើលេខគុណហ្នឹងមែនទេអានេះយើងប្រើលេខបូកគ្នាចំណែកនេះវិញគឺអាចយើងប្រើលេខបូកប្រហែលទៅអាចទៅបានយើងមើលពីចន្លោះនេះ1ពី4ទៅ9មានន័យថាចន្លោះនេះស្មើចំនួន5ពី9ទៅ20ចន្លោះវាស្មើនឹង11ពីចន្លោះពី20ទៅនឹង35ចន្លោះវាស្មើនឹង15អញ្ចឹងវាអត់ខេទេមែនទេអញ្ចឹងគេនឹងរកតាមវិធីផ្សេងអញ្ចឹងអា4នេះខ្ញុំសរសេរបានថា2គុណជាមួយនឹង2នេះគម្រប់វា2គុណជាមួយ2 9ចេញមកខ្ញុំសរសេរជា3គុណជាមួយនឹង3 20ខ្ញុំសរសេរបានថា4គុណជាមួយនឹង5នេះ4គុណជាមួយ5 35ខ្ញុំសរសេរថា5គុណជាមួយនឹង7 61ខ្ញុំសរសេរថាគឺ6គុណជាមួយនឹង11ចុះនេះវិញយើងមើលនេះ2 3 4 5 6អញ្ចឹងមានន័យថានេះត្រូវលេខ7ហ្នឹងណាអញ្ចឹងវាត្រូវកើអញ្ចឹងលេខ7ហ្នឹងអញ្ចឹង7ត្រូវគុណជាមួយប្រមាណយើងមើលនេះលេខ2លេខ3លេខ5លេខ7លេខ11មានន័យថាចំនួននេះ2 3 5 7 11សិតតែចំនួនបឋមសិតចំនួនបឋមហ្នឹងអញ្ចឹងចំនួនបឋមបន្តទៅទៀតគឺលេខបានធំគឺលេខ13អញ្ចឹងមានន័យថា7គុណជាមួយនឹង13គុណជាមួយនឹង13ចង់មានន័យថា7គុណជាមួយនឹង13ស្មើជាមួយនឹង91អញ្ចឹងកន្លែងនេះត្រូវពេញលេខ91